តាអ្នកធ្លាប់ឆ្ងល់ទេថាតំបន់ Chinatown ដ៏រស់រវើកដែលយើងឃើញនៅពាសពេញសហរដ្ឋអាមេរិកសប្តាហ៍ថ្ងៃនេះដើមឡើយត្រូវបានបង្កើតឡើងសម្រាប់វិស័យទេសចរណ៍មែនដែរឬទេការពិតគឺផ្ទុយស្រឡះហើយវាថែមទាំងមានភាពជូរចត់ទៀតផងសហគមន៍ទាំងនេះមិនមែនសាងសង់ឡើងដើម្បីពាណិជ្ជកម្មនោះទេប៉ុន្តែវាគឺជាបន្ទាយការពារខ្លួនដ៏ចាំបាច់ដើម្បីរស់រានមានជីវិតពីការរើសអើងពូជសាសន៍និងអំពើហិង្សាជាប្រព័ន្ធផ្អែកតាមការចុះផ្សាយរបស់គេហទំព័រ history.com រឿងរ៉ាវនេះបានចាប់ផ្ដើមឡើងនៅក្នុងកំឡុងពេលនៃការផ្អើលជីកមាសនៅរដ្ឋកាលីហ្វ័រញ៉ាឆ្នាំ 1888 ជនអន្តោប្រវេសន៍ចិនរាប់ពាន់នាក់ដែលភាគច្រើនជាបុរសមកពីខេត្តខ្វាងតុងបានសម្រុកទៅកាន់សហរដ្ឋអាមេរិកដើម្បីស្វែងរកភ្នំមាសទោះជាយ៉ាងណាក៏ដោយជំនួសឲ្យភាពមានបានពួកគេបានជួបប្រទះនឹងការស្អប់ខ្ពើមយ៉ាងខ្លាំងនៅក្នុងឆ្នាំ 1850 រដ្ឋសភារដ្ឋកាលីហ្វ័រញ៉ាបានអនុម័តច្បាប់ពន្ធលើអ្នករុករករ៉ែបរទេសដែលគោលដៅចម្បងគឺសំដៅលើកម្មករចិននៅពេលដែលមាសចាប់ផ្ដើមផ្សព្វផ្សាយពួកគេត្រូវបង្ខំចិត្តទៅធ្វើការងារដែលគ្រោះថ្នាក់បំផុតក្នុងការសាងសង់ផ្លូវរថភ្លើងឡងទីបស្ថានភាពកាន់តែអាក្រក់ទៅនៅឆ្នាំ 1882 នៅពេលដែលច្បាប់រដ្ឋបတ်ជនជាតិចិន China Exclusion Act ត្រូវបានអនុម័តដែលជាច្បាប់ដំបូងបង្អស់របស់អាមេរិកក្នុងការរារាំងការចូលស្រុកដោយផ្អែកលើភូមិសាស្ត្រដោយសារត្រូវបានហាមឃាត់មិនឲ្យចូលសញ្ជាតិនិងត្រូវបានគេដេញចេញពីវិស័យឧស្សាហកម្មធំៗជនជាតិចិនត្រូវបានបង្ខំឲ្យរស់នៅផ្ដុំគ្នាក្នុងតំបន់តូចៗយោងតាមទិន្នន័យប្រវត្តិសាស្ត្រពី history.com តំបន់ Chinatown ដំបូងបង្អស់នៅក្នុងទីក្រុងដូចជា San Francisco និង New York បានក្លាយជាតំបន់សុវត្ថិភាពនៅក្នុងទីធ្លាដ៏ចង្អៀតទាំងនោះជនអន្តោប្រវេសន៍បានបដូរមកចាប់យករបរខាងសេវាកម្មវិញដូចជាបើកហាងបោកអ៊ុតនិងភោជនីយដ្ឋានដើម្បីបង្កើតប្រព័ន្ធសេដ្ឋកិច្ចផ្ទាល់ខ្លួននៅក្នុងប្រទេសមួយដែលបានងាកខ្នងដាក់ពួកគេតាមផ្លូវច្បាប់ប្រវត្តិសាស្ត្រនេះបានផ្ដល់នូវមេរៀនសកលមួយដ៏ស៊ីជម្រៅសហគមន៍គឺជាខែលការពារដ៏រឹងមាំបំផុតប្រឆាំងនឹងឧបសគ្គតំបន់ Chinatown មិនមែនគ្រាន់តែជាកន្លែងថែរក្សាវប្បធម៌ប៉ុណ្ណោះទេប៉ុន្តែវាគឺជាសក្ខីភាពនៃភាពធន់របស់មនុស្សជាតិនៅពេលដែលក្រុមមនុស្សមួយត្រូវបានគេផាត់ចេញពីសង្គមនិងច្បាប់មានតែការសាមគ្គីភាពគ្នាប៉ុណ្ណោះដែលជាផ្លូវតែមួយគត់ក្នុងការផ្លាស់ប្ដូរទីកន្លែងដែលរងការរើសអើងឲ្យក្លាយជាតំបន់និមិត្តរូបនៃមោទនភាពវប្បធម៌និងជ័យជំនះផ្នែកសេដ្ឋកិច្ចប្រវត្តិសាស្ត្ររំលឹកយើងថារាល់ដងផ្លូវនីមួយៗសុទ្ធតែមានរឿងរ៉ាវនៃការតស៊ូនិងភាពរឹងមាំប្រសិនបើអ្នកយល់ថាចំណេះដឹងនេះមានតម្លៃសូមជួយគាំទ្រដល់ការផលិតមាតិការបស់យើងដោយគ្រាន់តែចុច like subscribe ដើម្បីទទួលបានចំណេះដឹងថ្មីៗនិង comment នៅខាងក្រោមថាតើអ្នកចង់ឲ្យយើងរៀបរាប់អំពីទីតាំងប្រវត្តិសាស្ត្រណាមួយផ្សេងទៀតការចូលរួមរបស់អ្នកគឺជាកម្លាំងចិត្តដ៏ធំធេងសម្រាប់យើង